ឃើញចំណីអាហារដែលខូចគុណភាពរបស់ក្រុមហ៊ុនល្បីល្បីដាក់លក់នៅលើទីផ្សារយើងតាមផេកផ្សព្វផ្សាយអប់រំក្រសួងមហាផ្ទៃបានឲ្យដឹងថានៅថ្ងៃទី18ខែឧសភាឆ្នាំ2018កម្លាំងការិយាល័យនគរបាលប្រជាងបតល្មើសសេដ្ឋកិច្ចសហការជាមួយកម្លាំងមន្ទីរពាណិជ្ជកម្មកម្លាំងកម្មកងត្រួតប្រចាំច្រកទ្វារអន្តរជាតិអូយ៉ាដាវនិងមន្ត្រីសាលាក្រុងបានលុងបានចុះត្រួតពិនិត្យទំនិញក្នុងផ្សារបានលុងខេត្តរតនគិរីហើយបានរកឃើញទំនិញខូចគុណភាពនិងផុតកំណត់ប្រើប្រាស់មួយចំនួនដូចជាស្រាបៀរអង្គរទឹកផ្លែឈើបេរេចាហួយខ្មែរអង្គរកាហ្វេលីដុងកាហ្វេសាំងតាវនំស្រួយស្នេកនំស្រួយស្នេកឡាវ៉ាទឹកក្រូចហ្វាន់តានំធានដេតនំប៉ាំងមីណាម៉ាស្រាបៀរប្លែកខេតរួមនឹងម្សៅស៊ុបខ្នុរផងដែរត្រូវបានសមាជិកធ្វើកំណត់ហេតុប្រគល់ឲ្យមន្ទីរពាណិជ្ជកម្មយកទៅចាត់ការបន្តតាមនីតិវិធីច្បាប់ព័ត៌មាននេះឧបត្ថម្ភដោយ Pit Pay សេវាវេប្រាក់ទូទាំងប្រទេស